ចកសូនលំអនកាយគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងតម្រុយឆ្នោតជួនប៉ុស ABCD ថ្ងៃទី18ខែ1ឆ្នាំ2021ជូនពុកម៉ែបងប្អូនប៉ុន្តែមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃទី18យើងក៏លើកមើលតម្រុយឆ្នោតថ្ងៃទី17ទាំងអស់គ្នាចង់សម្រាប់ថ្ងៃនេះម៉ោង4កន្លះយើងអត់ចូលទេម៉ោង6កន្លះគឺយើងចូលអូសខ្ទង់8ណាពុកម៉ែបងប្អូនចេញ83ឲ្យ83ចឹងយើងចូលអូស8នៅប៉ុស A ស្ដាយដែរប៉ុស្អាចាញ់4ចឹងយើងឆិតមកលេខឥឡូវកុំឲ្យខាត់ពេលយូរយើងចូលដល់តម្រុយឆ្នោតថ្មីរបស់យើងគឺថ្ងៃទី18ចាប់ខែ1ឆ្នាំ2021ចាហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានទៅជឿ Subscribe Channel របស់អ្នកខ្ញុំក៏សូមចុចជឿម្នាក់មួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងមុនគេបងអស់ចឹងសម្រាប់លេខតូចគឺមាន 51 ចាអញ្ចឹងតម្រុយឆ្នោតនេះគឺអាចលេខបានតែឆ្នោតវៀតណាមនិងឆ្នោតខ្មែរពុកម៉ែបងប្អូនចា 93 ចា 72 ចានឹង 18 យើងចូលដល់លេខអូអញ្ចឹងសម្រាប់លេខអូបងប្អូនធ្វើការអូនៅខ្ទង់ 9 ចាខ្ទង់ 7 ចានឹងខ្ទង់ 5 អញ្ចឹងសម្រាប់លេខអូនឹងស្លាញ់ខ្ទង់ណាអូខ្ទង់នឹងណាពុកម៉ែបងប្អូនមិនមែនថាឲ្យអូទាំងអស់ទេ យើងចូលដល់ 3 លេខឬក៏ហៅថាលេខធំគឺមាន 095 អញ្ចឹងលេខធំគុណណាបងប្អូន ចា 550 គត់ ចានឹង 691 អញ្ចឹងនេះគឺជារំលឹកឆ្នោតជួនប៉ុស ABCD ថ្ងៃទី 18ខែ1ឆ្នាំ 2021 ពុកម៉ែបងប្អូនគួរអាចយកទៅផ្សងសំណាងបានជូនប៉ុសសំណាងល្អនឹងហេងៗទាំងអស់គ្នាសូមអរគុណសូមជម្រាបលា